ប្រមានមិនតន់ចាប់ពីថ្ងៃនេះតទៅពិធីមង្គលការបន្ទានក្នុងការជួបជុំនៅភ្នំពេញមួយតុកមិនអោយអង្គុយលើ7នាក់នោះទេបើយុទ្ធតាមលិខិតរបស់រាជរដ្ឋាភិបាលបានប្រកាសថាចំពោះទីតាំងដែលប្រមូលផ្ដុំមនុស្សច្រើនដូចជាកន្លែងរៀបចំពិធីមង្គលការភោជនីយដ្ឋានពិធីបន្ទានកន្លែងកំសាន្តនិងការជួបជុំប្រមូលផ្ដុំផ្សេងៗដែលមានមនុស្សច្រើនត្រូវតែណែនាំ ឲ្យរៀបចំកៅអីអង្គុយមានកម្រិតសុវត្ថិភាពដោយមិនឲ្យលើពី7នាក់នៅក្នុងតុកមួយទេបាននឹងត្រូវប្រកាន់ភ្ជាប់នៅវិធានការបើសុខាភិបាលក្នុងការទប់ស្កាត់ការឆ្លងរាលដាលជំងឺកូវីដ-19ដូចជាការបាញ់អង្គុលឬក៏លាងដៃបោះកម្ដៅប្រសាកម្រិតសុវត្ថិភាពពាក់ម៉ាស់បាត់ហើយការពាក់ម៉ាស់ចេញនៅក្នុងអំឡុងពេលទទួលទានអាហារ ត្រូវតែទុកដាក់ឲ្យបានត្រឹមត្រូវនិងត្រូវពាក់ម៉ាស់វិញនៅពេលបើងើបចេញពីតង់រាជរដ្ឋាភិបាលភ្នំជាត្រៃគឺរដ្ឋបាលភ្នំពេញក៏បានឲ្យដឹងថាបើទន្ទឹមនឹងនេះផងដែរពិធីឬក៏ពិនិត្យបានចាក់វ៉ាក់សាំងបាទបើបុគ្គលណាមួយមិនបានចាក់វ៉ាក់សាំងឬក៏ហួសរយៈពេល4ខែហើយនោះមិនបានចាក់វ៉ាក់សាំងដូសទី3ឬក៏ដូសជំរុញដោយគ្មានមូលហេតុត្រឹមត្រូវ បកគោនោះមិនអនុញ្ញាតឲ្យចូលទីតាំងឬក៏កន្លែងប្រារព្ធពិធីបន្លាយពិធីឡាយបើគោជម្រាបជូនផងថាគិតត្រឹមថ្ងៃទី10ខែកុម្ភៈឆ្នាំ2022ក្រសួងសុខាភិបាលក៏បានបញ្ជាក់ថាបើមិនមានអ្នកស្លាប់ដោយសារកូវីដ-19 នោះទេរយៈពេល35ថ្ងៃជាប់គ្នាហើយបើចាប់តាំងពីថ្ងៃទី5មករាមកកម្ពុជាមិនមានអ្នកស្លាប់បាត់ដោយជំងឺកូវីដ-19ទេ នៅក្នុងនោះរកឃើញអ្នកឆ្លងកូវីដ-19 ថ្មីប្រភេទបាអូមីក្រុងចំនួនបាពីរយហកសិបពីរនាក់នៅក្នុងករណីអ្នកនាំចូលគឺនាំចូលចំនួន36នាក់បាននឹងឆ្លងនៅក្នុងសហគមន៍ចំនួនបាពីរយម្ភៃប្រាំមួយនាក់ហើយអ្នកដែលជាសះស្បើយចំនួន76នាក់ផងដែរបាចឹងនេះជារឿងរ៉ាវមួយថារដ្ឋបាលរាជធានីភ្នំពេញគឺប្រកាសឲ្យទុកក្នុងពិធីបុណ្យ ប៉ាពិធីការផ្សេងៗគឺមិនឲ្យលើពី7នាក់ទេហើយត្រូវអនុវត្តបាគោលការណ៍បាក្រសួងសុខាភិបាលនិងអនុវត្តបាគឺ3កុំ3ការពារបានភ្ជាប់ជូនបាព្រោះថាក្នុងថ្ងៃទី10នេះបាគឺជំងឺបាអ្នកកាត់កូវីដឬក៏ឆ្លងកូវីដ-19អូមីក្រុងថ្មីចំនួនកើនឡើងរហូតដល់216នាក់ឯណោះបាយើងនេះជាចំនួនដ៏ច្រើនមួយដែលបងប្អូនគួរតែប្រួយបារម្ភណា បាទតើតើការពារទាំងអស់គ្នាតើណាតើណាពាក់ម៉ាស់លាងដៃអាល់កុលបាទតើចូលរួមចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19អស់គ្នាបាទជាវិធានការឆ្លងបាទបាទហើយព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណបាទសូមជម្រាបលា